អឺដបងមិត្តភ័ក្រប្រមូលលេងហើយក៏ឃើញពួកបងបងទៅលេងខាងនឹងដែរហើយមួយទៀតខ្ញុំឃើញតាម YouTube គេលេងខាងនឹងដែរមើលទៅដូចតំណងហើយសបាយលេងចេះក្បាច់ចេះអីនឹងពីណាគេដែរអឺខ្ញុំឃើញតាម YouTube ខ្ញុំហាត់តាម YouTube ប្របាក់បងប្របាក់ខ្លាំងតែព្រោះអឺយើងអត់ដឹងថាមូលដ្ឋានគ្រឹះវាមិនខ្លះហើយយើងទៅដល់ឃើញគេលយយើងចង់តាមគេវាប្របាក់ We Active ជីវិតកាន់តែរីករាយកាន់តែរស់រវើកយុវជនម៉ែនកកដាជាអ្នកស្រឡាញ់កីឡាស្គីកង់ម្នាក់ហើយបច្ចុប្បន្នក្លាយជាអ្នកលេងស្គីកង់ដ៏ជំនាញម្នាក់ប្រចាំក្រុម COSA តែមុននឹងថ្នាក់ដូចសពថ្ងៃយុវជនរូបនេះតស៊ូមិនស្ទើរឡើយដោយធ្វើការស្វ័យសិក្សាដោយខ្លួនឯងតាមរយៈការសិក្សាពីប្រព័ន្ធអ៊ីនធឺណិតនិងបុគ្គលល្បីៗនៅស្រុកគេដោយសារជាប្រភេទកីឡាពេញនិយមនៅបរទេសនិស្សិតផ្នែកព័ត៌មានវិទ្យាដដែលបន្តថារាល់ការចេះក្បាច់លេងនីមួយៗទៅបានមិនស្រួលដូចមើលវីដេអូប៉ុន្មានទេត្រូវចំណាយពេលធ្វើច្រើនដងអ្វីដែលសំខាន់នោះគឺភាពក្លាហាននិងមិនឆាប់បោះបង់ជាមួយគ្នាដែរនិស្សិតសាកលវិទ្យាល័យកម្ពុជាក៏បានលើកឡើងអំពីផលលំបាកដែលជួបប្រទះកន្លងមកនោះគឺគ្រួសារមិនជំរុញឲ្យលេងបូកផ្សំជាមួយប្រភេទកីឡានេះមិនសូវជាមានគេស្គាល់និងឲ្យតម្លៃច្រើនផងនោះជាពិសេសខ្ញុំឈ្មោះម៉ែនកកដាខ្ញុំរៀននៅសាលាសាកលវិទ្យាល័យUniversity of Cambodia ខ្ញុំចូលលេងប្រហែលជាឆ្នាំ2020ហើយខ្ញុំលេងរយៈពេលបាន3ឆ្នាំកីឡានេះខ្ញុំគិតថាអត់សូវមានអីលេងយើងមិនចាំបាច់គេមកស្ដីបន្ទោសឲ្យយើងលេងដោយចិត្តយើងដែលខ្លួនយើងផ្ទាល់ដបងមិត្តភ័ក្រប្រមូលលេងបន្ទាប់មកមិត្តភ័ក្រហៅមកលេងនៅសួនមកបតុមហើយក៏ឃើញពួកបងបងទៅលេងខាងនឹងដែរហើយមួយទៀតខ្ញុំឃើញតាម YouTube គេលេងខាងនឹងដែរមើលទៅដូចតំណងហើយសបាយលេងដបងខ្ញុំអត់បានសើចទេខ្ញុំឃើញមកពាក់ហើយខ្ញុំទៅលេងមួយគាត់ព្រោះខ្ញុំឃើញវាសបាយខ្ញុំជិះលេងហាត់ប្រាណចំណុចពិសេសដូចជាវាមានក្បាច់អីធ្វើឲ្យបងតាក់ចិត្តឃើញគេមានបងមានខ្ញុំធ្លាប់ចូលលេងគ្រប់ទាំងអស់ទាំងហក់ទាំងស្លាយហើយស្លាលំគេលេងកំប៉ុងហ្នឹងខ្ញុំលេងទាំងអស់តែខ្ញុំចាប់អារម្មណ៍នឹងគេលេងស្លាយបងលេងអានេះយើងលេងហាត់ដោយខ្លួនយើងអត់មានអ្នកគេថាឲ្យយើងបានណែបងយើងអាចករាយើងហាត់ចង់មិនក្បាំងដែរហើយមួយទៀតវាអត់មានផ្ដល់ផលវិបាកអីច្រើនដូចលេងអានោះលេងកំប៉ុងលេងសាឡុំហ្នឹងវាអាចសុខស្មារតីសម្រាប់ខ្ញុំតែសម្រាប់គេខ្ញុំមិនដឹងទេតែបើសិនជាលោតហក់នោះមានអារម្មណ៍ថាគាត់ត្រាក់ខ្លាំងខ្ញុំសុចិត្តបោះបង់វាចោលចូលមកដល់ស្លាយនេះដំបូងឡើយអ្នកគេបង្ហាត់បរិញ្ញាដូចជាចេះក្បាច់ចេះអីហ្នឹងពីអ្នកគេដែរខ្ញុំឃើញតាម YouTube ខ្ញុំហាត់តាម YouTubeហាត់តាម YouTube វាប្របាក់អត់ចាំបងទេដែរប្របាក់បងប្របាក់ខ្លាំងប្របាក់ខ្លាំងតែព្រោះយើងអត់ដឹងថាមូលដ្ឋានគ្រឹះវាមិនខ្លះហើយយើងទៅដល់ឃើញគេលយយើងចង់តាមគេវាប្របាក់សម្រាប់បងពេលដឹងថាវាប្របាក់ហើយបងមានអីជំនះទី1ខ្ញុំខ្លាចហានមកឃើញអញ្ចឹងយើងដួលម្ដងពីរដងយើងខ្លាចតែខ្ញុំអត់ទេដួលម្ដងពីរដងខ្ញុំនៅតែលេងតរហូតដល់វាចាស់ទី2យើងមើលតាក់ទិចគេលេងហើយមកដល់នៅខ្មែរយើងមានអ្នកប្រាប់តិចនិចក៏ដូចជាមានរៀបច្បងក៏ដូចជាអ្នកគេដែលស្គាល់បាក់អាមវាថាតិចនិចវាថាលេងឲ្យល្អបាទខ្ញុំមានគ្រូពេលខ្ញុំមកលេងចាប់ដើមហាត់ហ្នឹងហើយខ្ញុំក៏ចាប់ដើមស្គាល់ពួកគាត់ទៅខ្ញុំក៏ចាប់ដើមស្គាល់ពួកគាត់ពួកគាត់លេងនៅខ្មែរអាចចូលទៅជា20ឆ្នាំហើយគាត់លេងយូរដែរនៅនេះគេហៅCSA Cambodia Roller Sport បាទគាត់មានបបផ្សាយស្ពតទៅប្រកួតក្រៅទេច្រើនដងនៅកីឡានៅនេះស្រុកយើងបើសិនជាជីហាត់ប្រានធម្មតានៅតាមសួនអាចមានគ្រូសំតែបើសិនដូចពួកខ្ញុំលេងចេះអត់សូវមានមកដល់ពេលនេះទីលានហ្នឹងបង
ការខ្វះខាតមិនខ្លាំងអឺទីលានពួកខ្ញុំអត់មានកន្លែងលេងត្រឹមត្រូវពីច្រើនខ្ញុំមកលេងតាមសួនច្បារមានបងមានមានគេដេញខ្ញុំពីមុនទៅលេងនៅវត្តបតុមគេវត្តបតុមគេដេញមកណាស់ហើយណាស់គេដេញក៏គេដេញទៅណាផ្សេងដែរតែពួកខ្ញុំនៅតែសុំពួកគាត់បងពួកគាត់មកលេងហ្នឹងចាបងគិតថាសម្រាប់បងបងគិតថាយ៉ាងម៉េចដែរបានពួកគាត់អត់សូវចូលរួមអាកីឡាដែរបងតែសម្រាប់បងបងគិតថាវាពិសេសផ្សារបាទបងបាទតែសម្រាប់ហើយបានមានអ្នកដតីគេអាចមើលឃើញអាចលោចំណុចល្អរបស់កីឡាមួយនេះដែរអឺទីមួយគេគិតថាអត់ប្រយោជន៍យើងលេងអាហ្នឹងទី2គាត់ខ្លាចឈឺពុទ្ធកាលានេះត្រូវការត្រមតិចជួយបាទបងអាហ្នឹងអាចលក្ខទី1វាកតាកុសាទី2ខ្លួនឯងពេលដែលយើងក៏តាវាប្រាកដយើងសុខចិត្តបបងបងចូលរួមលេងកីឡាមួយនេះចូលរួមប្រហែលជាតាំងពី2020បាទបងមានផលប៉ះពាល់ដូចជាថាផលប៉ះសំខាន់បងដែលធ្វើឲ្យបងមានពេលខ្លះចង់បោះបង់ឬក៏ចង់អីអឺកតាកុសាបងពេលយើងលេងអាហ្នឹងគាត់អត់ support គាត់ខ្លាចយើងមានបញ្ហាចេះបញ្ហាចោះទាំងទៅគាត់អត់ support ឲ្យយើងលេងតែខ្ញុំនៅតែលួចមកលេងចុះមកដល់ពេលនេះគាត់នៅតែអត់ support ដែរអត់ទេបងដល់ពេលឥឡូវគាត់ឃើញខ្ញុំអត់អីយើងខ្លាំងដែរចឹងទៅគាត់អត់អីទន្ទឹមគ្នាដែរយុវជនវ័យ19ឆ្នាំរូបនេះបានបង្ហាញអារម្មណ៍ទូចិត្តដែលក្នុងស្រុកពុំសូវមានគេស្គាល់អំពីកីឡាដែលខ្លួនស្រឡាញ់មិនមានសកម្មភាពប្រកួតប្រជែងច្រើនស្របពេលប្រទេសក្នុងតំបន់គេមានកម្មវិធីជាញឹកញយឆ្លៀតក្នុងឱកាសនោះកាកដាសំណូមពរដល់អ្នកមានលទ្ធភាពជួយឧបត្ថម្ភខ្លះៗពិសេសពេលគេចេញទៅប្រកួតនៅវៀតណាមក្នុងខែសីហាខាងមុខនេះអបងទូចិត្តព្រោះឯងយើងខ្ញុំអង្គុយមើលតែ YouTube មើលតែពីស្រុកគេប្រកួតទូចិត្តថាអត់ដឹងកាលណានៅស្រុកខ្មែរយើងមានគេប្រកួតកីឡានឹងដែរអាចនឹងមាននៅគេថាអ្នកគេមកលៀនពួកគាត់នឹងអាចបញ្ជូនយើងទៅលេងនៅណានៅណីតាពួកគាត់អាចនឹងបញ្ជូនយើងទៅលេងគ្រាន់ណាបញ្ហាថវិកាបងដូចជាខែ8នេះពួកគាត់ហៅខ្ញុំទៅវៀតណាមទៅប្រកួតនៅវៀតណាមខ្ញុំសូមស្នងពរឲ្យដល់ពួកគាត់ជួយ support ពួកខ្ញុំទីតាំងដូចជាសម្ភារៈដែលពួកខ្ញុំមកហាត់អរដូចជាថាវិការខ្លះតិចតួចសម្រាប់លើកទឹកចិត្តពួកខ្ញុំឲ្យខំពកហាត់បានទៅប្រគល់នៅក្រៅប្រទេសបងប្អូនគ្នាព្រោះពួកខ្ញុំរៀងពិបាកដែរបងរបស់មកខ្លាចខ្លាយដែរបាទបងពួកគាត់អាចចូលរួមបានពួកខ្ញុំស្វាគមន៍ចឹងអរគុណច្រើនបាទបងអរគុណវីអេកទីវជីវិតកាន់តែរីករាយកាន់តែរស់រវើកAMI Sport ដើម្បីកីឡា